ដើរនៅចង្កេះមានធម្មពលរបស់ហនឈិនក្នុងរឿងនេះគ្រប់គ្នាដឹងថាខ្ញុំចង់បង្កើតធម្មពលឡើងវិញបើនរណាម្នាក់ធ្វើឲ្យរឿងនេះបែកធ្លាយដឹងទៅដល់ហនឈិនម្នាក់នោះប្រកាសជាត្រូវបានដាក់ទោសយ៉ាងធ្ងន់ធ្ងរនៅពេលដែលខ្ញុំឃើញត្រង់បង្វែរដែរត្រង់មិនបាត់ដាក់ទោសបែបនេះមកលើខ្ញុំទេនោះគឺជាទម្លាប់របស់ត្រង់តើអាចបង្រៀនខ្ញុំបានដែរទេតើនេះមានការសម្ងាត់មិនអាច5អ្នកដទៃបានទេខ្ញុំគ្មានអាចកំបាំងទេខ្ញុំអាចត្រឡប់ទៅភ្នំជាឡានគេដើម្បីនិយាយលេងពេលនេះអន្ទាក់ដែលបង្កើតឡើងសម្រាប់ហនឈិនខ្ញុំមិនដឹងថាអ្នកណាត្រូវរន្ទះបាញ់ទេមិនថានរណាទេខ្ញុំសង្ឃឹមថាមិនជាស៊ីម៉ូទេសមូវាមិនមែនចៃដន្យដែលឯងត្រូវហនឈិនជួយទេទោះបីជាឯងបាត់បង់ព្រលឹងទេវតាប៉ុន្តែខ្ញុំបានធ្វើឲ្យធម្មពលរបស់ឯងមានស្ថិរភាពព្រោះតែសមាសភាពរបស់ឯងបែកធ្លាយឯងមិនចាំបាច់លាក់វាទៀតទេចាំខ្ញុំឡើងកាន់តំណែងជាអធិរាជឋានសួគ៌ឡើងវិញខ្ញុំនឹងកម្ចាត់ទេវតាទាំងនោះឲ្យក្អែកស្លាប់3ឡើងតំណែងនៅពេលដែលត្រង់ឲ្យលោចេញដាក់វេទមន្តសឺម៉ូបានបន្ថែមអាចកំបាំងទៀតគេអាចយល់បានបោះបង់នៃការកម្រងគុំគួនគេនឹងមានសេរីភាពប៉ុន្តែបើគេនៅតែរឹងរូសជួយហត់ឈិនធ្វើអាក្រក់នោះក៏បន្ទោសខ្លួនឯងត្រង់បានធ្វើល្អចំពោះគេហើយក្អែកស្លាប់3សម្លាប់ចោលឬក៏ទុកជីវិតអាស្រ័យទៅលើការជ្រើសរើសទីព្រះអង្គកុំខ្ជិះខ្ជាយធម្មពលរបស់ទ្រង់មកលើទុំគុំអីខ្ញុំមិនមែនជាព្រះអង្គទៀតទេមិនក៏ឯងនៅតែហៅខ្ញុំថាព្រះអង្គទ្រង់នៅតែជាម្ចាស់របស់ទូបង្គំមិនថាកលៈទេសៈណាក៏ដោយទ្រង់គឺជាអធិរាជរបស់ទូបង្គំព្រះអង្គអាចជួយសង្គ្រោះទូបង្គំដែលជោគជ័យព្រោះវាជាគម្រោងការរបស់អ៊ីងយិនពួកគេរៀបចំផែនការបន្ទាប់មកទូបង្គំជំនួយដើម្បីបញ្ឆោតទ្រង់ខ្ញុំបានដឹងរួចទៅហើយអ៊ីងយិននិងខ្ញុំស្គាល់គ្នារាប់ពាន់ឆ្នាំហើយគេប្រហែលជាទេថាខ្ញុំនឹងចូលទៅក្នុងអន្ទាក់និយាយទៅ5ថ្ងៃក្រោយអ៊ីងយិននឹងយកវត្ថុទឹកទាំង3មកវិញស្ដាងធម្មពលទេវតាឡើងវិញពួកគេមិនអាចរកខ្ញុំឃើញទេពួកគេដឹងថាខ្ញុំមិនអាចអង្គុយស្ងៀមចាំមើលគេស្ដាប់ធម្មពលទេវតាឡើងវិញទេដូច្នេះពួកគេប្រើឯងជំនួយបញ្ឆោតឲ្យខ្ញុំចេញចំពោះពួកគេការប្រយុទ្ធគ្នានេះជាឱកាសសម្រាប់ពួកគេទោះជាមានបញ្ហាខ្លះឲ្យតែខ្ញុំអាចបញ្ឈប់ដោយជោគជ័យគេនឹងព្រួយ9មិនមែនជាដៃគូរបស់ខ្ញុំទៀតទេដំណើររបស់ព្រះអង្គប្រហែលជាពិបាកហើយកុំមើលស្រាលឲ្យសោះឯងអាចសម្រាប់បានយ៉ាងស្រួលព្យាបាលរបួសព្រះអង្គទូលបង្គំហត់ណាស់ចង់សម្រាប់បន្តិចល្អ
ដងហាមសម្ងាត់សឺមូ តែធីតាយាយយ៉ាបាននិយាយថាគ្រប់វត្ថុតាមគេមានវិញ្ញាណនៅពេលដែលទទួលស្គាល់ហើយវាពិបាកនៅក្នុងការផ្លាស់ប្ដូរបើមានមនុស្សម្នាក់ចង់បង្កាត់អន្ទាក់ដាក់ម្ចាស់របស់វាហើយប្រមូលផ្ដុំធម្មពលត្រូវតែបន្ថយជីវិតនៅពេលប្រមូលផ្ដុំធម្មពលពាក់កណ្ដាស់ផ្លែធម្មពលរស័ព្ទបាត់ទៅរាងកាយនឹងរងគ្រោះបើមានការវាយប្រហារវាតាក់ទងនៅវត្ថុតាមធម្មពលអាចនឹងផ្លាស់ប្ដូររូបរាង នៅពេលនេះធម្មពលរបស់ទ្រង់ស្ទើរតែបាត់បង់អស់ទៅហើយបើឲ្យវត្ថុទឹកទាំង3ចូលក្នុងខ្លួនក្នុងពេលតែមួយនោះវានឹងអាចសង្កត់ទៅលើរាងកាយដូច្នេះពេលវេលាមកដល់ខ្ញុំនឹងចូលទៅជាមួយទ្រង់ចែករំលែកការឈឺចាប់ពាក់កណ្ដាលពីទ្រង់ នៅមានខ្ញុំទៀតទោះបីជាយុទ្ធសាស្ត្ររបស់ខ្ញុំទន់ខ្សោយក៏ដោយប៉ុន្តែខ្ញុំមិនអាចឈរនៅស្ងៀមបានទេនៅពេលដែលទ្រង់បង្កាត់ធម្មពលខ្ញុំនឹងរក្សាលំនឹងដង្ហើមជាមួយនឹងធម្មពលផ្កាឈូកខ្ញុំមិនឲ្យហោះឈានចូលទៅចិត្តអ្នកទាំងពីរទេ ខ្ញុំអាចធ្វើខ្លួនឯងបានអ្នកទាំងពីរកុំបារម្ភអីនេះជាបញ្ហាឋានសួគ៌ខ្ញុំជាព្រះអង្គខ្ញុំត្រូវតែដោះស្រាយខ្លួនឯង អញ្ចឹងក៏បានមនុស្សគ្រប់គ្នាហៅទ្រង់ជាព្រះអង្គទើបទ្រង់គិតថាខ្លួនឯងនេះវាអស្ចារ្យមែនទេកុំភ្លេចឲ្យសោះទ្រង់បានបាត់បង់ធម្មពលទេវតាហើយប៉ុន្តែខ្ញុំវិញគឺនៅមានភ្នែកចម្លែកណាស់ហើយនៅពេលនេះខ្ញុំមានធម្មពលខ្លាំងក្លាជាងទ្រង់ទៅទៀតមិនថាពេលណាទេនៅក្នុងចិត្តខ្ញុំទ្រង់នៅតែជាທາງជ័យហើយនៅពេលដែលទ្រង់ចូលទៅឋានកណ្ដាលនោះត្រូវស៊ូទ្រាំនឹងការឈឺចាប់ប៉ុណ្ណាតើខ្ញុំបានជួយទ្រង់ប្រមាណដងហើយតែទ្រង់ចាំបានទេប៉ុន្តែពេលនេះគ្រោះបហន្តរាយជិតមកដល់ហើយតែទ្រង់បែរជាមិនត្រូវការជំនួយពីខ្ញុំទៅវិញ អេម៉ាននិយាយត្រូវនៅមុខពួកយើងមិនចាំបាច់ធ្វើខ្លួនជាព្រះអង្គនោះទេ បើសិនជាអញ្ចឹងខ្ញុំមិនអាចបដិសេធបានទេអ៊ីម៉ូបន្ទាប់ពីអ្វីបានបញ្ចប់យើងនឹងប្រកួតជាមួយឯងម្ដងទៀត ល្អម៉ាត់ណាម៉ាត់នឹង ហើយនៅខ្ញុំទៀតពួកយើងជាមនុស្សអាចារ្យជាមួយថ្ងៃក្រមល្អជោគជ័យគ្មានអ្នកណាអាចចាក់ចេញបានទេ ថ្វាយបង្គំព្រះអង្គមានដំណឹងពីធានសិនថៃដងហាងសម្ងាត់ត្រូវបានធ្វើសកម្មរំតែបង្កើតឡើង គេជាអ្នកណា សឺមូ នៅពេលនេះហ៊ុនឈិនគេបានយល់ពីន័យហើយខ្ញុំនឹងត្រឡប់ទៅកាន់ភ្នំវិញហើយនឹងត្រៀមខ្លួន ខ្ញុំនឹងត្រឡប់ទៅវិញជាមួយលោកភ្នំយេឡានគឺជាផ្ទះរបស់ខ្ញុំនៅឋានកណ្ដាលមុនពេលសង្គ្រាមចាប់ផ្ដើមខ្ញុំចង់ត្រឡប់ទៅនៅជាមួយពួកគេតោះតែ ការស្ដារឡើងវិញនៅធម្មពលទេវតាគឺមានគ្រោះថ្នាក់ខ្លាំងណាស់បើមានកំហុសបន្តិចបន្តួចនោះវានឹងហូរពីស្រោចស្រង់ហើយព្រះម្ចាស់ទ្រង់គឺជាបុត្ររបស់ទេវតានិងបិសាចហេតុនេះហើយធម្មពលទេវតានិងធម្មពលបិសាចកំពុងធ្វើសកម្មភាពក្នុងខ្លួនមិនត្រឹមតែកម្ចាត់ហនឈិនយ៉ាងងាយទេវាអាចប្រោសដល់ប្រជារាស្ត្រដែលបានស្លាប់ឲ្យរស់ឡើងវិញបានដែរ ចាប់ផ្ដើមឡើងវិញហោះឈិនមិនមែនជាមនុស្សតែម្នាក់ដែលស្លាប់ទេ ព្រះអង្គម្ចាស់តើទ្រង់មិនចង់ឲ្យព្រះអិនរស់ឡើងវិញទេបញ្ចេញវិញ្ញាណអធិរិដ្ឋានសួរក្នុងខ្លួនគ្រាន់តែជាពន្លឺនៃក្តីសង្ឃឹមតែប៉ុណ្ណោះ វិញ្ញាណរបស់ព្រះអង្គមុនគឺដើម្បីបង្ក្រាបឈាមបិសាចនៅក្នុងខ្លួនរបស់ខ្ញុំជាទេវតាអ្វីគ្រប់យ៉ាងត្រូវបំភ្លឺដោយឋានសួគ៌ទោះមិនមែនជាឈាមបិសាចក៏ដោយហ៊ុនឈិនក៏មិនអាចកម្ចាត់បានដែរ បន្ទាប់ពីសង្គ្រាមព្រះអង្គម្ចាស់គឺជាម្ចាស់នៃឋានទាំង3ហេតុអីក៏មិនខ្វល់ពីតកូលយើងនិងសុខទុក្ខរបស់ប្រជារាស្ត្រទៅវិញ គ្រប់គ្នាប្រឆាំងនឹងឋានសួគ៌ដើម្បីតែចង់រស់ឡើងវិញកាត់ទុកនៅឋានទាំង3ជាអ្វីឈាមរបស់បិសាចមិនអាចគ្រប់គ្រងទេបើពិតជារស់ឡើងវិញវានឹងក្លាយទៅជាមហន្តរាយយ៉ាងពិតប្រាកដ ទូបង្គំដឹងថាទ្រង់ធំឡើងនៅឋានសួគ៌តែកុំភ្លេចណាឈាមដែលហូរក្នុងរាងកាយទ្រង់គឺជាបុត្ររបស់ព្រះអង្គពួកយើងហើយក៏មានវាសនាធ្វើជាម្ចាស់របស់ពួកយើងដែរ ខ្ញុំជានរណាមិនតាក់ទងឈាមនៅក្នុងខ្លួនទេកុំហៅខ្ញុំជាព្រះអង្គម្ចាស់ទៀតលោកក៏ជាសមាជិកចុងក្រោយនៃត្រកូលបិសាចដែរកុំដើរតាមកន្លងចាស់របស់ស៊ឺមូទៅស្នះទឹកទាំង8បំភ្លេចអ្វីទាំងអស់រស់ដោយសេរីភាពនៅឋានកណ្ដាល ព្រះអង្គម្ចាស់អ្វីដែលទូបង្គំសុំក្នុងជីវិតនេះគឺត្រូវតែមានភក្តីភាពចំពោះព្រះអង្គម្ចាស់សូមកុំដេញទូបង្គំអី ការគិតស្រមៃរបស់លោកពេលវេលាការបង្កើតសង្គ្រាមគួរតែបំភ្លេចចោលទៅ ព្រះអង្គសូមឲ្យទូបង្គំ
បានជួយទ្រង់ជាលើកចុងក្រោយចុះទូបង្គំចង់តបស្នងសងគុណដល់ព្រះអង្គបន្ទាប់ពីហនឈិនស្លាប់ទៅទូបង្គំនឹងចូលទៅក្នុងស្រះទុក8ភ្លាមបានខ្ញុំបំពេញបំណងរបស់លោកទីងចាំងម្ចាស់របស់លោកបាននិយាយថាអតីតកាលបានកន្លងផុតមិនត្រូវបណ្ដោយខ្លួនឡើយខ្ញុំសង្ឃឹមថាលោកចងចាំលោកបងអ៊ីម៉ូថ្ងៃស្អែកលោកបងទៅជួបគ្រោះថ្នាក់ខ្ញុំបារម្ភថានឹងមិនបានជួបលោកបងទៀតទេបងអូនស្រីចៅឡានកុំបារម្ភអីណាខ្ញុំបានគិតផែនការម៉ត់ចត់រួចហើយលោកបងអ៊ីម៉ូតាលោកបងមិនទាន់សួរជាតានពីចម្លើយទេសង្ឃឹមថាអ្នកទាំងអស់គ្នាត្រឡប់មកវិញដោយសុវត្ថិភាពប៉ុន្តែបើជួបប្រទះគ្រោះថ្នាក់ណាមួយមិនថាជាលោកបងឬក៏ជាគេលោកបងមិនសោកស្ដាយដែលមិនប្រាប់នាងពីអារម្មណ៍ពិតរបស់លោកបងទេបើត្រឡប់មកវិញដោយសុវត្ថិភាពរាប់ពាន់ឆ្នាំបន្ទាប់វាគឺជាការសារភាពនៃស្នេហាប៉ុន្តែបើមិនអាចត្រឡប់មកវិញទេខ្ញុំមិនចង់បន្ថែមភាពតានតឹងនិងសោកសៅឡើយបំណងប្រាថ្នារបស់ខ្ញុំគឺខ្ញុំគ្រាន់តែសង្ឃឹមថាយិនតាននៅបានសុខរស់នៅរីករាយជារៀងរហូតតទៅមានសុវត្ថិភាពខ្ញុំក៏ពេញចិត្តហើយយិនតានព្រះអង្គបាត់ខ្លួនហើយបន្ទាប់ពីការប្រយុទ្ធគ្នារវាងព្រះអង្គនិងហួនឈិនទ្រង់រងរបួសយ៉ាងធ្ងន់ធ្ងរទ្រង់ខ្លាចគ្រប់គ្នាព្រួយបារម្ភមិនបានបង្ហាញអ្វីទាំងអស់ប្រហែលថ្ងៃនេះព្រះអង្គមិនដែលផ្ទុំពេលយប់ទេហើយយ៉ាការបង្កើតនឹងមកចាប់នៅថ្ងៃស្អែកអត់ចុះបើមានអ្វីកើតឡើងធ្វើយ៉ាងម៉េចទេបំបាច់គ្នាតាមរងបានគ្មានពេលទេទីត្រង់សម្ងាត់ផឹកស្រានៅទីនេះលោកចេញកំពុងតែបារម្ភខ្លាំងណាស់ដឹងទេយិនតានវាដូចជាសបានអញ្ចឹងដែលបង្ហាញខ្លួនម្ដងទៀតហាត់អីបានជាត្រង់សើស្រែល្អណាស់ព្រោះតែត្រង់និយាយថាពួកយើងគេនៅក្នុងសបិនអញ្ចឹងខ្ញុំសួរត្រង់ត្រូវតែឆ្លើយដោយស្មោះណាស់តាត្រង់បង្កាត់ស្រះនេះនៅពេលណាទេមៀងធ្លាប់ក៏ហក់ខ្ញុំថាផ្កាឈូរនៅខាងក្រៅពេលនេះការខកវាខ្លាចជាការពិតតើនេះសប្បាយចិត្តទេខ្ញុំបានកុហកត្រង់គេចង់ឲ្យត្រង់រស់នៅបន្តទៀតតើណាស់តើដឹងថាវាពិបាកក្នុងការបម្រើត្រង់ពេលមិនឃើញនោះនៅជើងមេ
ជាពេលវេលាដ៏រីករាយបំផុតនៃជីវិតរបស់ខ្ញុំតាមពិតទៅយិនតាខ្ញុំបានដឹងថាជានាងព្រោះតែត្រង់ដឹងថាគឺជាខ្ញុំតែហេតុអីក៏ត្រង់នៅពេលនោះខ្ញុំជិតស្លាប់ទៅហើយបើមិនបានស្គាល់នាងទេខ្ញុំត្រូវធ្វើយ៉ាងម៉េចខ្ញុំខ្លាចខ្លួនឯងខ្ញុំភ័យខ្លាចត្រូវលងកាន់តែជ្រៅឆាប់ផឹកស្រាទៀតទេពេលខ្ញុំស្រវឹងនាងត្រូវបង្ហាញខ្លួនយន្តតាសង្គ្រាមទេវតានឹងបិសាចគឺខ្ញុំជាអ្នកដែលត្រូវស្លាប់បើខ្ញុំមិនបានមើលរំលងអត្តរិទ្ធទាំង3នឹងទេវតាបិមិញពួកគេក៏មិនស្លាប់ដែរខ្ញុំបានសម្រាប់ពួកគេហើយចំពាក់គុណនាងបានមិនបាននាងជួយខ្ញុំទេជីវិតនាងកាន់តែរីករាយគឺនាងប្រកាសជាមិនខ្វល់ខ្វាយពីអ្វីទាំងអស់តាត្រង់ដឹងថាត្រង់ជាអ្នកណាដែរទេតាអ្វីជាបញ្ហាធំបំផុតត្រង់តែងតែមានឆន្ទៈទទួលខុសត្រូវធ្វើអ្វីតែម្នាក់ឯងមិនមែនជាកំហុសរបស់ត្រង់ទេចុះបន្ទោសខ្លួនឯងទៀតទៅតាបានទេមិនបានទេវាជាកំហុសរបស់ខ្ញុំតាំងពីដំបូងមកពេលដែលគ្រប់គ្នាប្រាប់ខ្ញុំថាគឺជាជឿស៊ឺកាត់បេះដូងដើម្បីជួយខ្ញុំតែខ្ញុំតែងតែចង់ប្រាប់នាងថាខ្ញុំដឹងថាគឺជានាងដោយសារតែការប្រមានរបស់ព្រះអង្គខ្ញុំពិតជាភ័យខ្លាចណាស់ព្រោះខ្ញុំខ្លាចបាត់បង់នាងខ្ញុំនឹងថានាងសោកសៅហើយនឹងឈឺចាប់តែខ្ញុំមានចេតនាលាក់បាំងនឹងនាងម្យ៉ាងទៀតឃើញនាងលុតពីលើស្ពានដោយអស់សង្ឃឹមយន្តតាវាជាកំហុសរបស់ខ្ញុំឲ្យខ្ញុំសុំទោសចឹងហេតុអីក៏ត្រង់លបការចង់ចាំរបស់ពួកយ៉ាងដែរផ្ទាល់ការចងចាំរបស់នាងឈឺចាប់ពេកនាងមិនអាចឆ្លងទលេបំភ្លេចបានទេដូច្នេះគ្រាន់តែចាប់ផ្ដើមឡើងវិញសូមឲ្យតែបំភ្លេចខ្ញុំការឈឺចាប់ទាំងនោះគ្រាន់តែទុកវាឲ្យខ្ញុំនេះជាស្រាជូនពរដែលនេះបានបន្សល់ទុកពេលនេះនាងមិនអាចដេកខ្ញុំនឹងផឹកវាគួរឲ្យសោកស្ដាយណាស់វាគ្រាន់តែជាសុបិនល្អ
ខ្ញុំបានបាត់បង់នាងបន្ទាប់ពីនោះយានតាខ្ញុំពិតជាខុសមែនល្ងងមែនខ្ញុំបានអត់ទោសឲ្យលោកយូហើយអត់ទេខ្ញុំមិនសុំឲ្យនាងអត់ទោសឲ្យខ្ញុំទេប៉ុន្តែសូមកុំបំភ្លេចខ្ញុំអីថាស្នេហ៍យ៉ាងស្មងស្មាំងគ្មានថ្ងៃប្រែងឆាទៅត្រូវពុំជ្រែងក្រុមឋានទាំង3តាមរងពីស័យមិនថាត្រូវឈឺចាប់ប៉ុណ្ណាក៏បងសុំជុំមិនវាថយឡើយរំពន់ឆ្នាំស្នេហ៍ស្មងមិនបោះបង់អូនទេស្នេហ៍អូនរហូតដល់ទៅទូត្រូវមិនដីដាក់ទោសយ៉ាងណាក៏បងស៊ូដើម្បីស្នេហានេះមិនមកព្រមចាំជានិច្ចក្តីស្នេហ៍ដែលមានចុងពោះរូបអូកាលពីម្សិលមិញខ្ញុំមិនមែនសុបិនទេយានតាបាននាងពិតជាគ្មានខ្ញុំនៅក្នុងចិត្តហេតុអីបានជាទុករបស់នេះមានន័យថាឈើមួយដុំមិនខ្លាចទៅជាផេះទេដែលមានចុងពោះរូបអូ
អ៊ីងយិនខ្ញុំដឹងថាឯងធ្វើប្រហែលក្នុងការហាត់យុទ្ធសាស្ត្រប្រហែលឆ្នាំនេះប៉ុន្តែខ្ញុំមិនរំពឹងថាឯងខ្សោយបែបនេះទេឯងមិនសំធ្វើជាប្រអិនទេយុទ្ធសិលប្រែកាយខ្ញុំបង្កើតរង្វង់វីតាមីននៅខាងក្នុងនាងអាចចាប់គេបានហេតុអីបានជានាងធ្វើអញ្ចឹងទៅវិញហោះឈិនមិនល្ងងទេបើគេបានដឹងថាខ្ញុំកំពុងពជាពេលនឹងទម្លោះរបាំងការពារទាំងអស់ពេលនោះលោកនាយបាននឹងគ្រោះថ្នាក់ខ្ញុំគ្មានជំរឿទេហោះឈិនគឺខ្លាំងជាងការកែរបស់យើងទៅទៀតអ្វីដែលគេហៅថាវិធីសាស្ត្រពីរវាជាការបង្កើតតម្រង់និងការប្រមូលវត្ថុទឹកបើពួកយើងបរាជ័យហោះហន់ឈិននឹងចូលទៅក្នុងឋានបិសាចអាចធ្វើឲ្យមនុស្សមើលឃើញរឿងដែលគួរឲ្យភ័យខ្លាចសម្រាប់ហន់ឈិនគឺជារឿងគួរឲ្យខ្លាចបំផុតពួកគេជាអធិរាជទាំង4នៅក្នុងសង្គ្រាមដ៏អស្ចារ្យពួកយើងអាចប្រើអំណាចរបស់អធិរាជដើម្បីកម្ចាត់ហន់ឈិនឆ្លាតណាស់យុទ្ធសិលប្រែការចាប់គេមិនបានទេប៉ុន្តែឋានស៊ូមានការស្រមើស្រមៃវិធីប្រាកាយអាចខ្លាចជាពិតបណ្ដោះអាសន្នឲ្យតែចាក់ចេញពីដែនបិសាចអត្តរិទ្ធទាំង3នឹងជួយខ្ញុំជានិច្ចបើចុះទៅបាននោះនៅតែមិនអាចសម្រាប់ហោះឈិនបានឋានសួគ៌មានវិធីដើម្បីលុបបំបាត់ដែនបិសាចត្រូវចំណាយពេលមួយធំបន្ទាប់ពីធុកម្ដងហើយដែនបិសាចនឹងបំផ្លាញជាមួយនឹងហោះឈិនដល់ពេលនោះពួកយើងត្រូវតែប្រយ័ត្នបន្តិចអត់ទេចាត់អស់ពេលហើយអ៊ីម៉ូអ៊ីងយិនឯណាអ៊ីងយិនមានបញ្ហាហើយគេប្រហែលជាត្រូវស្រូបចូលក្នុងសុបិនអាក្រក់ទៀតហើយខ្ញុំដឹងហើយបើសិនជាវិញស្ថិតនៅក្នុងចិត្តរបស់ពួកយើងអញ្ចឹងយើងអាចប្រើកម្លាំងបានអ៊ីងយិនឯងមិនអាចឈ្នះខ្ញុំបានទេឯងក៏ប្រើល្បិចយកមនុស្សស្លាប់មកដាក់អន្ទាក់ពិតជាគ្មានបានការមែនបើឯងមិនកុហកនឹងការភ័យខ្លាចទេពួកគេក៏អត់បង្ហាញខ្លួនដែរឯងតែងតែដឹងច្បាស់ថាអ្វីគ្រប់យ៉ាងគឺជាអំពើបាបមានទោសប៉ុណ្ណាយើងមិនខ្វល់ទេព្រោះយើងអាចសម្លាប់ពួកគេម្ដងហើយសម្លាប់លើកទី2ក៏បានដែរ
អ៊ីងយិនពីភពវែងអាចផ្ដល់កំណត់ដល់បិសាចឯងប្រើវាប្រឆាំងនឹងយើងក៏អាចប្រឆាំងនឹងឯងវិញដែរឯងកាន់តែចង់កំចាត់ឈាមបិសាចខ្ញុំរឹតតែចង់ឲ្យឯងចងចាំសៀនយាគឺជាឪពុករបស់ឯងអំពើបាបនៃកំណត់របស់ឯងព្រះអង្គសិនជាឯងពិតជាបានប្រើអំណាចអតិទេពបញ្ចូលទៅក្នុងក្របថ្នាំមកកាន់ធម្មពលធ្វើឲ្យធម្មពលនៅក្នុងខ្លួនរបស់អ៊ីងយិនកើតឡើងឲ្យតែខ្សែលោហិតរបស់ព្រះអង្គបង្ហាញខ្លួនត្រកូលបិសាចប្រកាសជាត្រឡប់មកវិញកិច្ចការរបស់លីងជៀងគឺត្រូវបានបញ្ចប់ហើយឯងពិតជាល្ងងមែនវាគ្រាន់តែជាការបំផន់ដែលបង្កើតឡើងដោយបិសាចប៉ុណ្ណោះពិតនឹងមិនពិតបើវាមិនមែនសម្រាប់សេចក្តីសប្បុរសទេនោះខ្ញុំគួរតែស្លាប់នៅក្នុងសមរភូមិបាត់ទៅហើយនៅពេលនេះខ្ញុំបានជួបនឹងព្រះអង្គសិនជាម្ដងទៀតឃើញទ្រង់ដល់ផ្ទាល់ភ្នែកខ្ញុំទោះបីជាខ្ញុំជាប់នៅក្នុងពិភពវង្វេងក៏ដោយក៏ខ្ញុំពេញចិត្តដែរហើយខ្ញុំមិនដែលសោកស្ដាយនោះទេល្អព្រោះតែលោកទទូចសុំហើយខ្ញុំនឹងបំពេញបំណងលោកចុះ
褪色的回忆是月落如霜，满地碎木枯黄，会走出一滴泪吞海银浪，执迷于遗忘。走到从此天各一方，走到你乡，回过头为我生遗忘。最绵的缘分在暗夜里藏，情字落晚香。寂寞的汤烫出思念的伤，遗忘岁月凉。洗尽纤尘仍有你依稀模样，轮转中为思念疯长。一世繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢潇洒不敢浓。梦中梦中有两人与共。与君别后，一生我下转月桥，山海无路万心中。欲别还休，几时都不够。青灯微秀，烟火岸上有白首，一朝天涯傲红豆。去到人间尽修好时候，黯淡再开人厮守。